គណៈបកប្រជាជនកម្ពុជាបានធ្វើខុសអនុសាវរីយ៍លើកទី 69 ថ្ងៃបង្កើតគណៈបកប្រជាជនកម្ពុជាជាមួយនឹងការប្តេជ្ញាច្រើនចំណុចក្នុងនោះរួមមានចំណុចលើកកម្ពស់វប្បធម៌សន្តិភាពនិងការគាំទ្រការបង្កើតច្បាប់ស្តីពីសមាគមនិងអង្គការក្រៅរដ្ឋាភិបាលផងដែរ ពិធីប្រារព្ធខួបឆ្នាំនេះត្រូវគេឃើញថាគឺមានការចូលស្ម័គ្រសម្ដែងភាពក្រៀមក្រំដោយការបាត់បង់សម្ដែងអគ្គមហាធម្មពុទ្ធិសាលជាស៊ីមផងនោះដែរពិធីខួបអនុស្សាវរីយ៍លើកទី 69នេះបានប្រារព្ធកាលពីថ្ងៃអាទិត្យទី 25 មិថុនាដោយមានការចូលរួមពីមនុស្សប្រមាណជាង 10,000នាក់ក្រោមអធិបតីភាពសម្ដេចតេជោសែនប្រធានគណៈបកប្រជាជនកម្ពុជាសម្ដេចអគ្គមហាពញាចក្រីហេងសំរិន សម្ដេចក្រឡាហោមសខេងនិងសម្ដេចវិបុលសេនាភក្តីសៃឈុំប្រធានគណៈបកហ៊ុនសុនតេសម្ដេចក្រមប្រះនរោត្តមរណរដ្ឋមន្ត្រីអង្គទូតសហគមន៍ជនជាតិភាគតិចមន្ត្រីជាន់ខ្ពស់បកនិងសមាជិកគាំទ្រជាច្រើនទៀតបានអញ្ជើញចូលរួមក្នុងពិធីដ៏អឹកធឹកដែលមានការប្រគំរបាំតន្ត្រីនិងប្រឡែងសត្វព្រាបថែមទៀតអង្គពិធីបានស្ដាប់ប្រសាសន៍ថ្លៃរបស់សម្ដេចតេជោសែន ដែលបានមានប្រសាទជំនាញស្ថានការនយោបាយរបបបកស្ថានការជោគជ័យនានាដែលគណៈបកប្រជាជនកម្ពុជាបានធ្វើកន្លងមកក្នុងអាណត្តិដឹកនាំរាជរដ្ឋាភិបាលនិងការបដិញ្ញារបស់គណៈបកប្រជាជនកម្ពុជាក្នុងជំហរនយោបាយដែលកំពុងតែប្រព្រឹត្តទៅនេះ ពិធីប្រារព្ធខួបបានប្រព្រឹត្តទៅក្នុងស្ថានភាពដែលមានសក្តិរេការពីភាពញុយញងជំវិញស្ថានភាពព្រំដែនកម្ពុជាវៀតណាមនិងស្ថានភាពជ្រៀតជ្រែកបរទេសខ្លះជំវិញបញ្ហាការធ្វើច្បាប់សមាគមនិងអង្គការក្រៅរដ្ឋាភិបាលសម្ដេចតេជោសែនបានប្រសាសន៍បញ្ជាក់ជំវិញជំហររបស់គណៈបកប្រជាជនកម្ពុជាដែលកំពុងតែកាន់អំណាចក្នុងរាជរដ្ឋាភិបាលជំវិញបញ្ហានេះថាគណៈបកប្រជាជនកម្ពុជា គាំទ្រការបង្កើតច្បាប់ស្តីពីសមាគមនិងអង្គការក្រៅរដ្ឋាភិបាលនិងច្បាប់ស្តីពីសហជីពនិងសម្ដេចបញ្ជាក់ថាគណៈបកប្រជាជនកម្ពុជាប្រឆាំងដាច់ខាតចំពោះទង្វើជ្រៀតជ្រែកពីមជ្ឈដ្ឋានបរទេសចូលក្នុងដំណើរការនេះដែលគណៈបកប្រជាជនកម្ពុជាចាត់ទុកថាជាការរំលោភបំពានលើឯករាជ្យនិងអធិបតេយ្យភាពរបស់កម្ពុជា សម្ដេចតេជោសែនបានមានប្រសាសន៍អំពាវនាវឲ្យបរទេសទាំងនោះគោរពចំពោះព្រះរាជាណាចក្រកម្ពុជាដែលជារដ្ឋអធិបតេយ្យនិងជាសមាជិកមួយរបស់អង្គការសហប្រជាជាតិពាក់ព័ន្ធនឹងស្ថានភាពដែលមានការញុះញង់លើសិទ្ធិការព្រំដែននៅវិញសម្ដេចតេជោសែនបានមានប្រសាសន៍ថាគណៈបកប្រជាជនកម្ពុជាគាំទ្រចំពោះការប្តេជ្ញាមុមុតរបស់រាជរដ្ឋាភិបាលក្នុងកិច្ចការពារអធិបតេយ្យជាតិបូរណភាពដែនដីជាពិសេស ការខិតខំដោះស្រាយបញ្ហាព្រំដែនជាមួយនឹងប្រទេសជិតខាងដោយឈរនៅលើមូលដ្ឋានរដ្ឋធម្មនុញ្ញច្បាប់ជាតិច្បាប់អន្តរជាតិនិងឯកសារគតិយុត្តពាក់ព័ន្ធនានាដើម្បីកសាងខ្សែបន្ទាត់ព្រំដែនទាំងមូលជាមួយនឹងប្រទេសជិតខាងคล้ายទៅជាព្រំដែនស្ថិរភាពសន្តិភាពមិត្តភាពសហប្រតិបត្តិការនិងអភិវឌ្ឍ